មន្ត្រីពូចខែកហែកស៊ីមិនគិតហើយឃ្លាបន្តគេដាក់ថាបណ្ឌិតឧក្រិដ្ឋឋិតនគរខ្លួនហ្នឹងហើយរះខ្វះពុទ្ធិជាតិមិនមមមួនសាបស្រាផ្លេចខ្លួនផ្លេចប្រលឹងជាតិហើយឆ្នាំមុនអាត្មាក៏លើកឡើងដែរថាបើតាមតែទឹកចិត្តស្រឡាញ់ហើយស្ងើចសរសើរការលះបង់របស់អ្នកប្រាជ្ញាជនដើមហ្នឹងគួរតែមានតិវីសម្ដេចព្រះសង្ឃរាជជួនណានហ្នឹងថ្នាក់ជាតិសុំមួយឆ្នាំមួយថ្ងៃទៅថ្ងៃលោកសោយទីបង្គត់ក៏បានថ្ងៃលោកបសូតក៏បានដាក់ក្នុងប្រតិទិនដាក់គូសក្រហមឲ្យសម្រាប់មកប្រទេសធ្វើបុណ្យរាប់បាតគ្រប់វត្តអារាមហែកក្រឹកក្រែងដោយបុណ្យវិសាខកបូជាអញ្ចឹងអានឹងបានសមហ្នឹងហើយពីព្រោះការលះបង់របស់លោកនឹងគឺមានទំហំធំធេងណាស់ជាប្រវត្តិសាស្ត្រដែលយើងឃើញការបកប្រែតន្ត្រៃបិដកពីមគ្គធភាសាមកជាខមរភាសានេះគឺខ្មែរធ្វើបានមុនគេលើប្រទេសដែលកាន់ព្រះពុទ្ធសាសនាក្នុងពិភពលោកអស្ចារ្យឬមិនអស្ចារ្យមែនទេអស្ចារ្យណាស់យើងបើបានទៅជាពិតិវាបនជាតិឲ្យសម្រាប់សិស្សានុសិស្សក៏រៀបរួយរៀបចំធ្វើតាមវត្តអារាមអីអីនឹងគឺជារឿងល្អបំផុតនឹងអាត្មាស្នើការវិឆ្នាំមុនប៉ុន្តែយ៉ាងណាក៏អាត្មាចង់រំលឹកនិងរំលើកថាគ្រប់យ៉ាងដែលយើងអាចធ្វើបានគឺមានការរួបរួមគ្នាហើយតម្កល់ផលប្រយោជន៍ជាតិជាធំបណ្ដោះមនសិការបណ្ដោះជាតិនិយមឲ្យស្រឡាញ់អ្នកប្រាជ្ញរៀនធ្វើខ្លួនឲ្យជាសត្វកន្លង់កុំធ្វើខ្លួនឲ្យជាសត្វរុយតើនេះញាតិញោមបើយើងដើរតាមសត្វរុយនឹងឃើញបង្គន់តែបើយើងដើរតាមសត្វកន្លង់នឹងឃើញសួនច្បារដ៏ស្រស់ស្អាតមួយហើយនឹងក្រេបនៅលំអងកេសរផ្កាអាចចម្រាញ់ទៅជាទឹកឃ្មុំអីបានជាប្រយោជន៍ដល់ខ្លួនឯងផងដល់អ្នកដតីផងតែបើដើរតាមអ្នកផឹកស្រានឹងឃើញដបស្រាហើយបើដើរតាមអ្នកសិក្សានឹងឃើញសិភៅឃើញអ្នកប្រាជ្ញឃើញកត្រៃបិដកឃើញព្រះអត្ថកថាឃើញដីកាយោជនានិងឯកសារនានាក្នុងពុទ្ធសាសនាអាត្មាអានសំណេរមួយដែលសំណេរហ្នឹងគេដាក់ថាសំណេរដើមសម័យលង្វែកណាញាតិញោមសំណេរនេះគេដាក់ចំណងជើងអញ្ចឹងគេដាក់ថាមន្ត្រីពូចខែកហែកស៊ីមិនគិតហើយឃ្លាបន្តគេដាក់ថាបណ្ឌិតឧក្រិដ្ឋឋិតនគរខ្លួនហ្នឹងហើយរះខ្វះពុទ្ធិជាតិមិនមមមួនសាបស្រាផ្លេចខ្លួនផ្លេចប្រលឹងជាតិហ្នឹងហើយព្រោះឲ្យខ្ញុំហ្នឹងហើយអញ្ចឹងឃ្លាខាងដើមហ្នឹងគេចង់និយាយថាមន្ត្រីដែល
ជាពូជក្អែកនឹងហើយស៊ីមិនគិតទេគឺមិនបានយករះមិនគិតផលប្រយោជន៍រះប្រជាប្រដ្ឋតើមានទុកលំបាកយ៉ាងម៉េចគេយើងអត់បានគិតដល់អញ្ចឹងទៅប្រព្រឹត្តអំពើពុករលួយធ្វើម៉េចគិតតែពីអាត្មានិយមអត់បានគិតផលប្រយោជន៍ជាតិជាធំទេហើយបណ្ឌិតឧក្រិដ្ឋផិតនគរខ្លួនបណ្ឌិតខ្លះហ្នឹងគឺក្បត់និងមនសិការហ្នឹងទៅជាផិតនគរខ្លួនឯងណានឹងបោករះកើតជាបណ្ឌិតហើយក៏នៅធ្វើរឿងក៏ក្រិចធ្វើរឿងស្មោកប្រោកអីធ្វើឲ្យអ្នកដតីឈឺចាប់អីចឹងក៏មានអញ្ចឹងទាំងអស់នេះគឺចាញ់ពីណាចាញ់មកពីមិនមានមនសិការជាតិនឹងឯងហើយឃ្លាបន្តរះខ្វះពុទ្ធិជាតិមិនមមមួនរះខ្វះពុទ្ធិពុទ្ធិស្អីគេញាតិញោមពុទ្ធិគឺចំណាស់ដឹងប្រាជ្ញាតកាលណាល្ងងគេបោកហើយហើយតែគេបោកច្រើនសង្គមពុកវួជាតិអត់មមមួនបានទេចឹងដើម្បីឲ្យជាតិយើងមានភាពមមមួនទៅបានមានភាពល្អប្រសើរទៅបានវាតាល់តែរះនឹងមានពុទ្ធិហើយដើម្បីមានពុទ្ធិបានតាល់តែរះនឹងចូលមកសិក្សាទាំងផ្លូវលោកក៏ដោយទាំងផ្លូវធម៌ក៏ដោយជាពិសេសគឺបត្រាចបិដកហ្នឹងហើយដែលយើងមានសប្តាហ៍ដែរអ្នកប្រាជ្ញខ្មែរយើងបានរៀបចំចងក្រងរក្សាការពីហើយមើលចងក្រងបានហើយឆ្នាំ1969ហ្នឹងជាឆ្នាំដែលសម្តេចព្រះសង្ឃរាជចូលតញ្ញាណោជួនណាចូលទីវង្គត់អូកំសត់ណាស់ញាតិញោមកំសត់ណាស់មួយជីវិតរបស់ទ្រង់ធ្វើកិច្ចការងារនឹងចប់ចូលទីវង្គត់ឆ្នាំ1970សាធារណរដ្ឋដល់75បន្តមកសង្គ្រាមរហូតមកហ្នឹងហើយតើខ្មែរយើងកំសត់ប៉ុណ្ណាញាតិញោមគិតមើលកំសត់ហើយអញ្ចឹងកន្លែងនេះគឺថាត្រូវតែធ្វើឲ្យជាតិយើងធ្វើឲ្យរះយើងមកមួនទៅបានគឺប្រឹងសិក្សារៀនសូត្រទាំងបព្វជិតទាំងកុហកប៉ុន្តែគ្រាចុងក្រោយហ្នឹងវាស៊ីនឹងសង្គមបច្ចុប្បន្ននេះសែតស្រាផ្លិចខ្លួនផ្លិចប្រលឹងជាតិនេះអាគ្រឿងសង្វឹងហ្នឹងកាលណាបើចូលមកក្នុងខ្លួនរបស់យើងវាធ្វើឲ្យយើងផ្លិចខ្លួនណាផ្លិចខ្លួនហើយមានទុះក្នុងបត្រាចបិដកមានទុះ16ហ្នឹងហើយគឺបាត់បង់កេរខ្មាស់ខូចទ្រព្យសម្បត្តិមានជំងឺហើយមានស្មារតីមិនល្អហ្នឹងហើយមានទុះកំហុសចំនួនឆ្លោះគ្នាអីហ្នឹងកើតចេញទីគ្រឿងសង្វឹងហ្នឹងឯងហ្នឹងហើយអញ្ចឹងរួចទៅផ្លិចខ្លួនហើយមិនត្រឹមតែផ្លិចខ្លួននេះផ្លិចប្រលឹងជាតិបើញាតិញោមឆ្លើយមើលទាំងអស់គ្នាស្អីទៅជាប្រលឹងជាតិរបស់យើងស្អីទៅជាប្រលឹងជាតិរបស់យើងគឺវប្បធម៌នេះមួយណាវប្បធម៌រលំជាតិរលាយវប្បធម៌ពណ្ណរាយជាតិខាងខាងហ្នឹងហើយហើយមើលវប្បធម៌ជាតិយើងល្អណាស់ជាប្រទេសដែលមានពូជអម្បូរយូរនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះហើយបាន
សម្រាប់ជាប្រាង្គប្រាសាទចម្លាក់បូក្បាច់រចនាហ្នឹងហើយប្រាសាទនានានៅលើទឹកដីកម្ពុជានេះក៏ជាព្រលឹងជាតិយើងដែរហើយពិសេសទៅទៀតគឺអសរសាស្ត្រជាតិយើងនេះនឹងអសរសាស្ត្ររលំជាតិប្រលីអសរសាស្ត្រពុនរាជាតិកាន់កាហ្នឹងហើយអញ្ចឹងវប្បធម៌អសរសាស្ត្រទំនៀមទម្លាប់ប្រពៃណីបត្រៃបិដកព្រះអត្ថកថាពុទ្ធសាសនានេះគឺជាព្រលឹងជាតិរបស់យើងអញ្ចឹងតែកាលណាយើងមានគ្រឿងសង្វឹងចូលមកក្នុងខ្លួនរបស់យើងហើយគឺធ្វើឲ្យយើងភ្លេចខ្លួនឯងផងធ្វើឲ្យភ្លេចព្រលឹងជាតិរបស់យើងដែលជាជាតិដែលជាជាតិមួយដ៏អស្ចារ្យលើពិភពលោកមើលមានប្រទេសណាខ្លះទៅញាតិញោមដែលអស្ចារ្យក្នុងនោះមានប្រទេសកម្ពុជាយើងដែរអញ្ចឹងខ្លឹមសារសំណេរដើមសម័យលង្វែកហ្នឹងដូចមានអត្តន័យហើយវាស៊ីគ្នានឹងពេលវេលាបច្ចុប្បន្នដែលយើងឃើញកូនកូនមួយចំនួនយុវជនមួយចំនួនហ្នឹងក៏បាននឹងកំពុងប្រព្រឹត្តអបាយមុខមិនទាន់ទាំងចូលឆ្នាំមកដល់ផងឃើញរូបភាពសកម្មភាពចាប់គ្នាមោមប៉មប៉ាត់ម្សៅពេញណាពេញនៃជះទឹកបាច់ទឹកបាញ់ទឹកហើយលូកលាន់ស្អីស្អីហូហែចោះផ្សាយអានឹងវាជាការបាត់បង់សិលធម៌សង្គមដែលយើងគិតថាតកាណារះអត់មានពុទ្ធិទេគឺប្រទេសយើងអត់មមមួនទេហើយតកាណាស្រាចូលខ្លួនគឺផ្លិចទាំងខ្លួនឯងផ្លិចទាំងពលឹងជាតិរបស់យើងហ្នឹងហើយសូមអនុមោទនា